បន្តទៅកាន់ព័ត៌មានមួយទៀតពាក់ព័ន្ធទៅនឹងការអភិវឌ្ឍថ្មីថ្មីទៅលើវិស័យសុខាភិបាលរបស់កម្ពុជារួមគ្នារវាងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៃក្រសួងសុខាភិបាលនិងសមាគមចង្វាក់បេះដូងនៃសាធារណរដ្ឋកូរ៉េគឺបានចុះអនុស្សរណៈយោគយល់គ្នាលើការបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសុខាភិបាលផ្នែកជំងឺបេះដូងនិងផ្ដល់សម្ភារៈបរិក្ខារវេជ្ជសាស្ត្រពិធីនេះគឺបានធ្វើឡើងនៅថ្ងៃទី27ខែមិថុនាឆ្នាំ2022ម្សិលមិញដោយមានការចូលរួមពីលោកសាស្ត្រាចារ្យច័ន្ទវិចិត្រនាយករងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៃក្រសួងសុខាភិបាលព្រះរាជាណាចក្រកម្ពុជានិងលោកសាស្ត្រាចារ្យផាកហ៊ីណាំឯកទេសជំងឺចង្វាក់បេះដូងប្រធានមជ្ឈមណ្ឌលអន្តរកម្មជំងឺបេះដូងនិងសរសៃឈាមនៃមន្ទីរពេទ្យ Zeveron សាធារណរដ្ឋកូរ៉េនិងលោកសាស្ត្រាចារ្យជុនវ៉ាងឯកទេសជំងឺចង្វាក់បេះដូងប្រធានផ្នែកជំងឺចង្វាក់ដងនៃមជ្ឈមណ្ឌលសុខភាព River សហរដ្ឋអាមេរិករួមទាំងក្រុមគ្រូពេទ្យសហការលើការបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសុខាភិបាលផ្នែកជំងឺបេះដូងនិងផ្ដល់សម្ភារៈបរិក្ខារវេជ្ជសាស្ត្រជូនមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលោកសាស្ត្រាចារ្យផាក់ហ៊ីណាំបានដឹងថាការចុះអនុស្សរណៈនេះដើម្បីបណ្ដុះបណ្ដាលជំនាញដឹងផ្នែកជំងឺបេះដូងដល់ក្រុមគ្រូពេទ្យកម្ពុជាកន្លងមកយើងក៏បានបណ្ដុះបណ្ដាលជំនាញនេះដល់គ្រូពេទ្យនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរួមជាមួយនឹងផ្ដល់ឧបករណ៍ផងដែរYeah, of course, because for the current, the updated cardiology and electrophysiology, the equipment and the facility is very, very important. So, ចំពោះផ្នែកចង្វាក់បេះដូងឧបករណ៍សម្រាប់ព្យាបាលជំងឺចង្វាក់បេះដូងគឺវាសំខាន់ខ្លាំងហើយដែលកាលពីប្រមាណឆ្នាំមុនហ្នឹងលោកសាស្ត្រាចារ្យឈុនវ៉ាងដែលគាត់ជាគ្រូពេទ្យផ្នែកចង្វាក់បេះដូងនៅសហរដ្ឋអាមេរិកនៅយូតាគាត់បានផ្ដល់ជំនួយឧបករណ៍ផ្នែកចង្វាក់បេះដូងមកដល់មន្ទីរពេទ្យយើងក៏បានច្រើនណាស់ដែរដោយសារតែមានទំនាក់ទំនងរវាងលោកវិចាំដិតពេជ្រមណិលដែលខ្ញុំជារូបខ្ញុំផ្ទាល់ហើយជាមួយនឹងលោកគ្រូខ្ញុំដែលជា Professor ហេណាំផាត់នៅ Severan Hospital ដែលខ្ញុំបានហាត់រៀនផ្នែកចង្វាក់បេះដូងនៅមន្ទីរពេទ្យគាត់អញ្ចឹងទំនាក់ទំនងហ្នឹងគាត់បានជំរុញឲ្យគាត់មកធ្វើ MOU ដោយសារតែយើងបានហាត់រៀនបានច្បាស់លាស់នៅមន្ទីរពេទ្យ Severan Hospital ការរំពឹងទុករបស់គាត់គឺគាត់សង្ឃឹមថាប្រទេសទាំងពីរទាំងកម្ពុជានិងសាធារណរដ្ឋកូរ៉េនឹងសហការគ្នាទៅលើផ្នែកជំងឺចង្វាក់បេះដូងហើយនឹងពង្រីកតាក់ទងទៅនឹងជាពិសេសទៅលើធនធានមនុស្សតែម្ដងដើម្បីមានការអភិវឌ្ឍទៅថ្ងៃអនាគតខាងមុខឆាប់ឆាប់ Cardiology together probably Asian Pacific the cardiology level is raise up not in the far future that is my dream and that is my vision ជាមួយគ្នានោះដែរលោកសាស្ត្រាចារ្យច័ន្ទវិចិត្របានថ្លែងថាកន្លងមកនិស្សិតកម្ពុជាយើងដែលជាក្រុមគ្រូពេទ្យរបស់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានទៅសិក្សាដោយផ្ទាល់នៅក្រៅប្រទេសជាមួយនឹងសមាគមចង្វាក់បេះដូងរបស់សាធារណរដ្ឋកូរ៉េដូច្នេះដើម្បីអភិវឌ្ឍឯកទេសជំងឺបេះដូងនៅកម្ពុជានេះដល់កម្រិតស្តង់ដារជូនប្រជាពលរដ្ឋយើងទើបបានចុះអនុស្សរណៈនេះជាមួយគ្នាបាទហើយនៅក្នុង MOU ថ្ងៃនេះគឺនិយាយអំពីការបណ្ដុះបណ្ដាលធនធានមនុស្សផងការជួយជាឧបករណ៍ហើយក៏ជួយធ្វើទំនើបកម្មក្នុងការព្យាបាលជំងឺបេះដូងនឹងឲ្យទៅដល់កម្រិតគេហៅស្តង់ដាអ្វីដែលមាននៅក្នុង MOU ថ្ងៃនេះបាទហើយគាត់ក៏បន្តមានការសហការគ្នារវាងខាងសមាគមចង្វាក់បេះដូងកូរ៉េនឹងជាមួយនឹងទីពេទ្យមិត្តភាពខ្មែរសូវៀតពិសេសគឺនៅផ្នែកជំងឺបេះដូងមនុស្សចាស់នឹងតែម្ដងបាទការពិតទោះបីមិនទាន់បានចុះអនុស្សរណៈថ្ងៃនេះក៏ដោយក៏មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតជាពិសេសនៅផ្នែកជំងឺបេះដូងនឹងបានធ្វើទំនើបកម្មមួយជំហានហើយគឺការដែលព្យាបាលដូចជាដាក់ថ្មបេះដូងការដែលដាក់វ៉ាល់បេះដូងដាក់ stent បាទហើយនឹងគេហៅថា procedure បានន័យថាការព្យាបាលមួយចំនួនទៀតដែលពីមុនមន្ទីរពេទ្យអត់មានសមត្ថភាពព្យាបាលទេនៅថ្ងៃនេះតាមរយៈ MOU នេះមន្ទីរពេទ្យនឹងបង្កើនសមត្ថភាពបាទក្នុងការព្យាបាលជំងឺដែលតាក់ទងទៅនឹងចង្វាក់បាទចង្វាក់បេះដូងដែលដើរលឿនបាទ
បើតាមលោកវេជ្ជបណ្ឌិតឯកទេសលឹមស៊ីវុធាប្រធានផ្នែកព្យាបាលជំងឺបេះដូងនិងសរសៃឈាមនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានដឹងថាជំងឺបេះដូងគឺជាជំងឺរ៉ាំរ៉ៃតែក៏ជាជំងឺមួយដែលធ្វើឲ្យគ្រោះថ្នាក់ភ្លាមៗដល់ជីវិតដោយមិនដឹងមុនដូច្នេះដើម្បីការពារប្រសើរជាងព្យាបាលគឺត្រូវមានរបបអាហារត្រឹមត្រូវកុំឲ្យថត់លើសទម្ងន់ពេកហាត់ប្រាណឲ្យបានទៀងទាត់និងទៅពិនិត្យសុខភាពជាប្រចាំផងដែរ